បាទលោកអ្នកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទូហ្វ្រេសញូបាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងម្ចាស់មេដាយមាសនៃព្រឹត្តិការណ៍កីឡា Asian Game គឺកីឡាករនីខាន់ជាសានិងកីឡាករសាលីអ៊ូមឺតគឺទទួលបានប្រាក់ឧបត្ថម្ភពីឆ្នោតកីឡាជាតិកីឡាករកីឡាករនីម្ចាស់មេដាយមាសកីឡាអាស៊ី Asian Game 2018ចាន់ខាន់ជេសានិងសាលីអ៊ូមឺតបានបន្តទទួលការឧបត្ថម្ភគាំទ្រនិងប្រាក់រង្វាន់ពីក្រុមហ៊ុនឯកជនមួយទៀតគឺក្រុមហ៊ុនឆ្នោតកីឡាជាតិក្នុងចំនួនសំណេះសំណាលរវាងក្រុមហ៊ុនឆ្នោតកីឡាជាតិនិងលោកវត្តចម្រើនដែលជាអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជានិងជានាយកបេសកកម្មរួមទាំងតំណាងក្រុមហ៊ុននិងកីឡាករសាលីអ៊ូមឺតនិងកីឡាករនីខាន់ជេសាម្ចាស់មេដាយមាស2និងសម្រិត1ត្រូវបានធ្វើឡើងនៅថ្ងៃទី6ខែកញ្ញាឆ្នាំ2018ឆ្លៀតក្នុងឱកាសនោះបន្ទាប់ពីប្រកួតលិខិតសរសើរដល់តំណាងសាខាលោកឆ្នោតកីឡាជាតិដែលលោកដាច់បានច្រើនក្រុមហ៊ុនដៃគូសហការជាមួយនឹងគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជាក៏បានផ្តល់នូវកាដូរួមទាំងថវិកាមួយចំនួនដើម្បីអបអរសាទរនិងលើកទឹកចិត្តដល់កីឡាករសាលីអ៊ូមឺតនិងកីឡាករនីខាន់ជេសាដែលខិតខំប្រឹងប្រែងដណ្ដើមបានមេដាយមាសជាប្រវត្តិសាស្ត្រជាតិពីព្រឹត្តិការណ៍កីឡាប្រចាំទ្វីបអាស៊ីឆ្នាំ2018នៅប្រទេសឥណ្ឌូនេស៊ីកាលពីពេលថ្មីៗកន្លងទៅនេះក្រោយបញ្ចប់បេសកកម្មប្រកួតកីឡាអាស៊ីកីឡាករកីឡាករនីម្ចាស់មេដាយមាសត្រូវបានសម្ដេចជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជួបសំណេះសំណាលនិងផ្ដល់ប្រាក់រង្វាន់ជ័យលាភីរបស់រាជរដ្ឋាភិបាលព្រៀងៗផងដែរដោយមេដាយមាសទទួលបាន80លានរៀលមេដាយប្រាក់ទទួលបាន40លានរៀលនិងមេដាយសំរិទ្ធ24លានរៀលខណៈដែលគ្រូបង្វឹកក៏ទទួលបានប្រាក់រង្វាន់ស្មើកូនសិស្សដែលឈ្នះមេដាយខ្ពស់ជាងគេផងដែរលើពីនេះទៀតសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិតបណ្ឌិតក៏បានឧបត្ថម្ភថវិកាផ្ទាល់របស់សម្ដេចដោយមេដាយមាសទទួលបាន $10,000មេដាយប្រាក់ទទួលបាន $5,000និងមេដាយសំរិទ្ធទទួលបាន $3,000ផងដែរបាទក៏សូមបញ្ជាក់ជូនផងដែរថានេះគឺជាលើកទី4ហើយដែលម្ចាស់មេដាយមាសទាំងពីរគឺបានទទួលប្រាក់ឧបត្ថម្ភលើកទឹកចិត្តបន្ទាប់ពីពួកគេទាំងពីរបានឈ្នះមេដាយមាសសរុបគឺ2គ្រឿងនិងមេដាយសំរិទ្ធ1គ្រឿងពីព្រឹត្តិការណ៍ Asian Game នៅប្រទេសឥណ្ឌូនេស៊ីបន្ទាប់ពីទទួលបានប្រាក់រង្វាន់របស់រាជរដ្ឋាភិបាលតាមអត្រាក្រឹតក៏ដូចជាប្រាក់រង្វាន់របស់សម្ដេចជូហ៊ុនសែននិងប្រាក់រង្វាន់លើកទឹកចិត្តពីក្រុមហ៊ុន Nagaworld ផងដែរដែលកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Simple Technology